អ្នកទៅរកស៊ីអ្នកទៅរកអីអ្នកទៅរកស៊ីមួយខែដល់លុយមួយខែលុយអានេះតម្រាំនឹងបានផលមកនិយាយពី5 6ខែយកមកលក់សងថ្លៃអត្រាថ្លៃព្យួរថ្លៃគេដឹក កដោបនៅពីលើគ្នាអញ្ចឹងនឹកឃើញ20ឆ្នាំមុនពុកម៉ែបងប្អូនមកពីរៀនមកវិចបាយមកថ្នមថ្ងៃនេះមកយកស្មៅស្រូវពុកម៉ែបងប្អូនអើយសុទ្ធតែស្មៅជៀនមកណាស្មៅជៀនសុទ្ធនេះប្រាប់ចាក់ស្មៅខានផុសវីដេអូ YouTube យូរណាស់ហើយពុកម៉ែបងប្អូនអើយរវល់ពេកឥឡូវហ្នឹងពេលទំនេរមកផ្ទះហើយមកយកស្មៅស្រូវសុទ្ធតែស្មៅមិនដឹងយកណាទុកអាណាដែរសុទ្ធតែស្មៅស្មៅសុទ្ធមកណាអើយស្មៅស្មៅមែនតែនមកស្មៅអើយស្រូវដុះវៃហ្នឹងអត់មានដែរភ្លៀងទៀតថ្ងៃនេះរាំងមេឃទៅទុំងឹតគូសំនោះឡើងទៅបងហើយនឹងតលិចនឹងងឹតឡើងខ្មៅម៉ោង3ជាងហើយជិត4ហើយមេឃរាំងងឹតគូសំរងថ្ងៃក្តៅមែនតើនេះពីស្មៅជៀនដកឡើងដីឡើងហុយជុកអូយណែនប៉ើសហ្មងណាស្មៅសុទ្ធមានអ្នកអត្រាព្យួរនឹងរស់អត់ស្អាតទៀតកលិចកលុកអឺចោះបដ ாய் ណាធ្លាប់ไปខែនេះមានទឹកម្នាក់មានទឹកម្នាក់ដកឥឡូវទេគោកឆ្ញាញ់ជីវិតអ្នកស្រែបើធ្វើស្រែអត់កើតទេតែស្រែហ្នឹងគឺធ្វើបានឲ្យស្រូវថោកទៀតពុកម៉ែបងប្អូនអើយស្រូវ1គីឡូ6700ចំណែកដាក់ជីវិញនិយាយពីជីមកកញ្ចប់ជិត20ម៉ឺនមួយឆ្នាំឡើងតិចមួយឆ្នាំឡើងតិចថ្នាំបាញ់ស្មៅផងថ្លៃអត្រាផងថ្លៃច្រូតថ្លៃគេដឹកនិយាយទៅមកចប់ស្រូវ1គីឡូ600នេះពីថ្លៃអត្រាព្យួរថ្លៃទៀតព្រោះអីមកសុទ្ធឡើងថ្លៃសាំងក៏ឡើងថ្លៃអើយយ៉ាប់ហ្នឹងអ្នកស្រែធ្វើគ្មានចំណេញទេធ្វើបានតែមកហូបពិបាកពេកចាញ់គេអ្នកទៅរកស៊ីអ្នកទៅរកអីអ្នកទៅរកស៊ីមួយខែដល់លុយមួយខែលុយអានេះតម្រាំនឹងបានផលមកនិយាយពី5 6ខែយកមកលក់សងថ្លៃអត្រាថ្លៃព្យួរថ្លៃគេដឹកថ្លៃអីនេះថ្លៃប្រាក់ជីគេបាចទៀតអើយយ៉ាប់ជីវិតអ្នកស្រែយើងជួនកាលទៅមេឃរាំងទៅស្រូវស្វិតអន់ឡើងអត់រួចបាចជីឡើងអត់រួចមេឃរាំងពេកបើសិនជាស្រូវបាន1គីឡូថាអន់ត្រឹម1000ក៏គួរសមដែរតែអត់សោះស្រូវស៊ីរស់អង្គស៊ីរស់សោះអូថោកម៉េះនឹកឃើញតែឆ្ងល់ចាញ់អាគេអ្នកលក់លេមួយឆ្នាំគេមានឡានជិះគេលក់ត្រូវហើយរបស់ស៊ីអត់រស់សោះហ្នឹងនឹកឃើញតែឆ្ងល់បងប្អូនដូចខ្ញុំអត់អាស្រូវស៊ីរស់ហ្នឹងនិយាយពីថោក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 ម៉េះបើនិយាយរឿងហ្វាយឥន្ទីបង1គីឡូ6 7000មិនតិចទេលោកអើយថ្លៃមែនតើ1គីឡូមិនតិចមួយអ្នកដាំហ្វាយចន្ទីត្រូវប៉ាន់ណាឆ្នាំហ្នឹងបានច្រើនមែនតើ1គីឡូ1 7000មិនតិចណាមួយតោនទៅ6 7លានចំណែកដែលស្រូវមួយតោនត្រឹមតែ60ម៉ឺន70ម៉ឺនទិញតែមួយតោនហុំអស់2តោនហុំអស់ស្រូវអឺជីវិតអ្នកស្រែយ៉ាប់រហូតយប់នឹងប្រហែលជាអាចទាំងមានភ្លៀងបងប្អូនពីព្រោះអីក៏លន់នៅលិចខ្លាំងមែនតើងឹតក៏ងឹតច្រើនទៀតអើយខានចេញវីដេអូយូរហើយវីដេអូខ្ញុំហ្នឹងក៏មានតែត្រឹមហ្នឹងផងដែរជីវិតអ្នកស្រែមានតែប៉ុណ្ណឹង អរគុណពុកម៉ែបងប្អូនដែលចំណាយពេលវេលាមកទស្សនាវីដេអូរបស់ខ្ញុំបាទពីដើមរហូតដល់ចប់មិនវែងទេគឺខ្លីមែនតែនហើយក៏អត់បានបង្ហាញមុខទៀតអរគុណជម្រាបលាជួបគ្នានៅវីដេអូថ្មីបន្ទាប់ទៀតស្រុកស្រែ។